បាទសួស្តីបងប្អូនទាំងគ្នានេះគឺជាវីដេអូបើកប្រអប់ម៉ូទ័រស្វានបុក3តង់ម៉ាក Makita ចំពោះមួយប្រអប់នេះតែម្ដងគឺមានលេខកូដ HR3001CJ បាទ HR3001C គឺជាលេខ model របស់ motor J នៅខាងចុងនេះគឺបញ្ជាក់ថាបាទប្រអប់មួយនេះបាទប្រអប់ដែលមកជាមួយនឹងបាទគេហៅ backpack ហ្នឹងបាទនៅខាងនេះគឺមាន logo brand Makita 30 mm 30 mm បានន័យថា motor នេះមានសមត្ថភាពស្វានបេតុងទំហំផ្លែបាទធំបំផុតរហូតដល់30 mm នេះគឺនិមិត្តសញ្ញាផ្លែរបស់ motor នេះផ្ទាល់គឺជាប្រភេទផ្លែ SDS-PLUS បាទ function មាន3គឺស្វានបុកហើយនិងបូមបែកនេះនិមិត្តសញ្ញាបាទស៊ូលរបស់ motor នឹងបាទគឺកម្លាំង 3.9 ស៊ូលហើយនេះគឺអនុភាពដែល motor នេះស៊ីបាទគឺ1050 វ៉ាត់ហើយនេះគឺនិមិត្តសញ្ញាអ៊ីសឡង់2ជាន់សម្រាប់ការពារបាទអញ្ចឹងចំពោះបងប្អូនទាំងអស់គ្នាបាទទិញមួយឈុតនេះគឺអែមមែនតែនបាទថាទិញមកប្រអប់ហ្នឹងណាបានមកជាមួយនឹង motor និងប្រអប់ដែលមកជាមួយហ្នឹងគឺងាយស្រួលក្នុងការដាក់ផ្លែស្វានណាដែលយើងបាទយកទៅទីតាំងការងារបងប្អូនទាំងគ្នាដូចជាការដ្ឋានហ្នឹងគឺងាយស្រួលបាទយើងដាក់មកប្រអប់ហ្នឹងទៅបានទាំងអស់គឺមានផ្លែស្វានដែលយើងចង់ប្រើហ្នឹងដូចជា10លី210លីបាទ7ដប9ដប24បាទឬក៏30អីចឹងទៅណាបងប្អូនទាំងគ្នាបាទអញ្ចឹងយើងមើលក្នុងហ្នឹងចំពោះទូ motor វិញគឺ design បាទ design ជាមួយនឹង logo Makita ផុសឲ្យដឹងថាវាជាផលិតផលសុទ្ធ 100% បាទ premium product បាទថាផលិតផលបាទ original ល្អមែនតើបាទគឺ logo ហ្នឹងផុសចេញពីសម្បកតែម្ដងមិនមែនជាលក្ខណៈថាបកបិទទេណាបងប្អូនអរគ្នាហើយមានពណ៌បាទពណ៌សនៅលើអក្សរហ្នឹងគឺដាច់បាទដាច់ចេញពីពណ៌នៅលើបាទផ្ទៃរបស់វាបាទចំពោះផ្នែកខាងនេះវិញគឺមានកុងតាក់បាទកុងតាក់សម្រាប់កាច់បាទកាច់ស្រេបាទ function នីមួយៗបាទអញ្ចឹង function ទី1នេះបាទទី1នេះគឺ function ស្វានបុក function មួយនេះគឺបវលផ្លែ function នេះគឺបុកបំបែកបាទអញ្ចឹងមាន3 function បាទ function ស្វានបុកហើយនឹងបុកបំបែកចំណុចមួយនេះគឺសម្រាប់បវលផ្លែនៅពេលដែលយើងចង់បវលទិសដៅផ្លែមុននឹងយើងធ្វើការបុកបំបែកបាទគឺយើងត្រូវបវលទិសដៅផ្លែឲ្យត្រូវជាមួយនឹងការងាររបស់យើងសិនបាទទើបយើងមកបវលមកទិសដៅមួយនេះណាបងប្អូនអរគ្នាជួនកាលបងប្អូនអរគ្នាប្រើផ្លែជាផ្លែប្រភេទមុខសប៉ែតអញ្ចឹងត្រូវបវលទិសដៅឲ្យត្រូវបាទបើសិនជាប្រើផ្លែជាមួយនឹងផ្លែមុខស្រួយគឺបាទមិនចាំបាច់ទេបាទមិនចាំបាច់ទេបាទហើយ Makita មួយនេះគឺ design មកជាមួយនឹងបច្ចេកវិទ្យាកាត់បន្ថយរំញ័របាទនេះដៃកាន់របស់យើងហ្នឹងគឺផ្ដាច់បាទផ្ដាច់ពីតួ motor តែម្ដងគឺមានបច្ចេកវិទ្យាកាត់បន្ថយរំញ័រនៅពេលដែល motor បុកបាទ motor បុកដៃយើងផ្នែកខាងកាន់នេះគឺអត់សូវញ័រខ្លាំងទេដោយសារមានបច្ចេកវិទ្យាមួយនេះបាទនៅផ្នែកខាងក្រោមបាទគឺមានវិសបាទបាញ់ជាប់សម្រាប់ធ្វើការទប់ដើម្បីឲ្យផ្នែកខាងលើនេះធ្វើការបាទរំកិលបាទហើយកុងតាក់ដំណើរការធំល្អងាយស្រួលប្រើបាទឥឡូវផ្នែកខាងក្រោមវិញផ្នែកខាងក្រោមគឺបាទគឺមាននេះបាទប៊ូតុងវិលទៅមុខទៅក្រោយណាបាទនេះគឺវិលទៅមុខហើយផ្នែកខាងនេះវិញបាទប៊ូតុងវិលទៅក្រោយចំពោះប្រវែងខ្សែវិញបាទប្រហែលជា2ម៉ែត្រកន្លះហ្នឹងឯងប្រហែលជា2ម៉ែត្រកន្លះប្រវែងខ្សែបាទហើយក្បាលខាងនេះគឺបាទជាប្រភេទអាលុយមីញ៉ូមបាទវាធន់នៅពេលដែលយើងដាក់ប្រេងដាក់អីទៅវាអត់ហៀបាទអត់ហៀចូលដល់ក្នុងតួ motor បាទអូខេអូមែនទេបាទអញ្ចឹងបន្ទាប់ពីនឹងមកគឺយើងបាទមើល spec នៅលើ catalog តែម្ដងបាទមើល spec នៅលើ catalog តែម្ដងណាថាមានអីបន្ថែមទៀតបាទអញ្ចឹងឈ្មោះរបស់ motor នេះជាភាសាអង់គ្លេសគឺ combination hammer លេខ model HR3001 បាទ HR3001 គឺលេខ model ប៉ុន្តែនៅលើប្រអប់មិញដាក់ថា HR3001C បាទ CJ ហ្នឹងគឺបានន័យថា J នៅខាងចុងគឺមកជាមួយនឹងប្រអប់ជាប់មួយនេះបាទប្រអប់ជាប់មួយហ្នឹងបាទអូខេហើយវាស៊ីអនុភាព1050 វ៉ាត់បាទទម្ងន់របស់ motor នេះគឺត្រឹមតែ 4.5 គីឡូបាទ 4.5 គីឡូក្រាមបាទប្រវែងខ្សែ 2 ម៉ែត្រកន្លះ
បាទហើយអាចស្វានបេតុងគឺ30 មីលីម៉ែត្រទំហំផ្លែធំបំផុតអាចស្វានបាទដែកទំហំផ្លែធំបំផុតគឺ13 មីលីម៉ែត្រអាចស្វានឈើទំហំផ្លែធំបំផុតគឺ32 មីលីម៉ែត្របាទហើយនេះគេដាក់ថា adapt for SDS-PLUS bit សំដៅទៅលើផ្លែជាប្រភេទផ្លែគូត SDS បាទ SDS-PLUS បាទហើយនេះគឺ isolon 2ជាន់បាទ variable space គឺបាទនៅកន្លែងនេះបាទអូខេបាទនៅពេលយើងសង្កត់កុងតាក់ណាបាទយើងសង្កត់កុងតាក់តិចវាវិលតិចគាត់ខ្លាំងចឹងមកបាទហ្នឹង variable space បន្ទាប់មកទៀតគឺបាទវិលទៅមុខក្រោយនេះនៅផ្នែកខាងក្រោមនេះបាទវិលទៅមុខក្រោយបាទកន្លែងហ្នឹងបន្ទាប់មកទៀតគឺបាទ SDS-PLUS ដូចគ្នាបាទមួយនេះគឺសំខាន់ជាងគេបាទគឺមានអក្សរ S ហើយមានសញ្ញាបាទជុំវិញហ្នឹងគឺបានន័យថាបាទពាក្យពេញរបស់ Makita គឺ torque limiter បាទ torque limiter គឺវាមានសារៈប្រយោជន៍មែនទែននៅពេលដែលបងប្អូនទាំងអស់គ្នាស្វានទៅជួបឧបសគ្គបាទតាក់សាច់ដែកឬក៏បេតុងបាទរឹងខ្លាំងបាទធ្វើឲ្យតាក់ផ្លែណាតាក់ផ្លែគឺមានបញ្ហាកាច់កដៃបាទកាច់កដៃខិចដៃបាទផ្សេងអញ្ចឹងម៉ូទ័រនេះគឺមានបច្ចេកវិទ្យាមួយហ្នឹងនៅពេលដែលវាចាប់ដើមកាច់កដៃពឹបគឺវាធ្វើការផ្ដាច់ដោយអូតូបាទផ្ដាច់ដំណើរការដោយអូតូបាទល្អមែនតើសុវត្ថិភាពដល់អ្នកប្រើប្រាស់អញ្ចឹងវាផ្ដាច់អូតូហើយយើងបាទចុចកុងតាក់បិទបាទយើងបាទវិលថយក្រោយវិញបាទចុចវិលថយក្រោយវិញមកបាទយើងដោះផ្លែចេញសិនបាទឲ្យចេញពីរុនសិនមកយើងដាក់ចូលទៅស្វានម្ដងទៀតបាទស្វានម្ដងទៀតបើសិនតាក់ទៀតបាទយើងដូររុនទៅបាទគឺវាធ្វើឲ្យយើងហ្នឹងគឺมันមានគ្រោះថ្នាក់ណាវាជួយយើងផងហ្នឹងបាទបន្តមកទៀតគឺមានបាទអានេះបូមទលីផ្សេងៗមានប្រអប់អីចឹងទៅបាទហើយនេះគឺមានសញ្ញាមាន3 function ចឹងទៅបាទអូខេអញ្ចឹងគោលបំណងនៃខ្ញុំធ្វើការបើកប្រអប់នេះចង់ឲ្យបងប្អូនទាំងគ្នាដឹងថានៅក្នុងប្រអប់បាទជាមួយនឹង motor ហ្នឹងលេខកូដហ្នឹងមានរូបរាងបែបណាហើយនឹង spec បែបណាបាទកុំឲ្យបងប្អូនទាំងគ្នាទិញទៅបាទខុសបាទឬក៏ទិញទៅមិនត្រូវជាមួយនឹងការងារធ្វើឲ្យខាត់បងលុយកាក់នៅពេលវេលាផ្សេងៗបាទអញ្ចឹងបើសិនជាបងប្អូនពេញចិត្តជាមួយវីដេអូនេះបាទកុំភ្លេចជួយចុច like subscribe បាទ share វីដេអូនិង comment ពាក្យល្អៗបាទអរគុណច្រើនបងប្អូនទាំងគ្នាបាយបាយ